ចំពោះអំពើហឹង្សាដែលប្រព្រឹត្តឡើងដោយកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាទៅលើក្រុមបាតកោថាគឺពិតជាសាហាវឃោរឃៅ ប្រធានាធិបតីអាមេរិកលោកโจไบเดนបានថ្កោលទោសយ៉ាងខ្លាំងចំពោះអំពើហិង្សាប្រព្រឹត្តដោយកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាទៅលើក្រុមបាតកោដោយលោកចាត់ទុកការបង្ក្រាបយ៉ាងបង្ហូរឈាមការពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅនេះគឺជាទង្វើដ៏សាហាវឃោរឃៅនេះបើតាមការចេញផ្សាយដទីភ្នាក់ងារព័ត៌មានAFP នៅព្រឹកថ្ងៃច័ន្ទទី26ខែមីនាឆ្នាំ2021ការពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅមនុស្សយ៉ាង
លោកប្រធានាធិបតីអាមេរិកជូបៃដិនបានថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃអាទិត្យពេលវេលានៅអាមេរិកថាការបង្ក្រាបយ៉ាងបង្ហូរឈាមលើក្រុមបាតកោពីសំណាក់កងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាជាទង្វើសហឃុកឃៅលោកបៃដិនបានគូបញ្ជាក់យ៉ាងដូចនេះថាវាពិតជាគួរឲ្យរន្ធត់ខ្លាំងណាស់វាគឺជាទង្វើដ៏សហឃុកឃៅដល់ឡែកសហភាពអឺរ៉ុបក៏បានចាត់ទុកផងដែរថាអំពើហិង្សាប្រព្រឹត្តដោយកងកម្លាំងសន្តិសុខមីយ